មានការបង្រៀនជាច្រើនឲ្យសិស្សប្រគ្រីស្ទស្គាល់ពីឥទ្ធិពលនៃទ្រព្យសម្បត្តិដែលវាធ្លាក់មកក្នុងយើងទាំងអស់គ្នានៅលើផែនដីនេះមានការប្រមានជាច្រើនអំពីមនុស្សនានាអំពីការបង្ហាត់បង្រៀនផ្នែកព្រះបន្ទូលផ្នែកការដែលមើលព្រះបន្ទូលដែលស្ដីអំពីទ្រព្យសម្បត្តិក៏ប៉ុន្តែជារឿយៗដែរមានកូនរបស់ផងព្រះអង្គបានធ្លាក់និងរំលោភទៅលើការបង្រៀននេះក៏មិនតិចដែរសិស្សសាលាដែលជាគ្រីស្ទានយើងគិតថាប្រហែលជាសិស្សសាលាដែលទៅរៀនគ្រីស្ទានភាគច្រើនគិតថានឹងខំចម្រើនកម្លាំងរបស់ផងខ្លួនចម្រើនជំនះរបស់ផងខ្លួនសម្រាប់កិច្ចការព្រះអង្គការនេះជាការខកចិត្តពេលដែលយើងដឹងថាសិស្សជាគ្រីស្ទាន 66% ដែលរៀននៅសាលាគ្រីស្ទានក៏ដោយរៀននៅសាលាធម្មតាក៏ដោយចង់បានទ្រព្យសម្បត្តិជាជាងចង់បាននគរព្រះវាជារឿងមួយដែលលំបាកប៉ុន្តែវាជាការពិតដែលវាកើតឡើងនៅក្នុងពួកយើងទាំងអស់គ្នាដែលជាគ្រីស្ទានដើម្បីធ្វើការនេះវាមិនមែនជារឿងថ្មីមួយដែលជារឿងមកកើតឡើងនៅក្នុងសតវត្សទី20ទេក៏ប៉ុន្តែវាជារឿងមួយកើតឡើងចាប់តាំងអំពីព្រះដែលបានបង្កើតមនុស្សមកគឺមនុស្សចង់បានទ្រព្យសម្បត្តិជារបស់ដែលឃើញហើយយឺតយកចិត្តពឹងអាងលើទ្រព្យសម្បត្តិរបស់ផងខ្លួនជាជាងពឹងអាងលើដកោឋានសួគ៌ដែលមើលមិនទាន់ឃើញនេះជារឿងមិនមែនថ្មីក៏ប៉ុន្តែជារឿងចាស់ក៏ប៉ុន្តែជារឿងមួយសម្រាប់ថ្មីក្នុងជីវិតរបស់ផងយើងដើម្បីឲ្យយើងបានដឹងថាតើយើងត្រូវដាក់ទុកចិត្តរបស់ផងយើងទុកគំនិតរបស់ផងយើងទុកជីវិតរបស់ផងយើងទៅលើអ្វីពេលដែលយើងរស់នៅក្នុងផែនដីនេះសម្រាប់ព្រះម្ចាស់ព្រះយេស៊ូវព្រះបានចាប់ផ្ដើមពីការនេះនៅក្នុងគម្ពីរម៉ាថាយជំពូក6ចាប់ផ្ដើមពីខ19អានដូចតទៅនេះកុំឲ្យប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅផែនដីជាកន្លែងដែលមានកន្លាតនិងច្រេះស៊ីបំផ្លាញឡើយហើយចោលទម្លុះផ្លន់ឡើយត្រូវប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅឋានសួគ៌វិញដែលជាកន្លែងគ្មានកន្លាតគ្មានច្រេះស៊ីបំផ្លាញឡើយក៏គ្មានចោលទម្លុះឬផ្លន់ផងពីព្រោះទ្រព្យសម្បត្តិរបស់អ្នកនៅឯណានោះចិត្តរបស់ផងអ្នកក៏នៅឯនោះដែរព្រោះមានបន្ទូលក្នុងកន្លែងនេះថាកុំឲ្យប្រមូលទ្រព្យសម្បត្តិរបស់ផងខ្លួនទុកនៅផែនដីពីព្រោះទ្រព្យសម្បត្តិដែលវានៅផែនដីនេះនោះវាមិនឋិតថេរជាប់ជានិច្ចរហូតសម្រាប់យើងទាំងអស់គ្នានោះទេសូមមើលកន្លែងនេះតើទ្រព្យសម្បត្តិវាមានអ្វីដែលធ្វើឲ្យវាមិនឋិតថេរព្រោះមានទូថារបស់នោះនឹងមានកន្លាតចូលកន្លាតចូលលម្លាក់កាត់ក្នុងកន្លែងនោះខ្ញុំនឹកឃើញខោព្រែខ្ញុំមួយខ្ញុំខំបត់យ៉ាងល្អហើយខ្ញុំមិនដែលស្លៀកវាទេខ្ញុំកាត់ហើយខ្ញុំទុកស្លៀកទៅពេលទៅបុណ្យខ្ញុំស្លៀកវាយ៉ាងល្អហើយខ្ញុំទៅក្រកដាក់ទុកក្នុងហឹបយ៉ាងល្អហើយថ្ងៃនោះខ្ញុំត្រូវទៅបុណ្យចូលឆ្នាំផងហើយនៅកន្លោះខ្ញុំគិតថាថ្ងៃនេះអញគិតថាដាក់ឲ្យវាដាច់ភ្លីម្ដងហើយនេះគិតថាណាមើលក៏ឃើញល្អដែរតែទៅលើកឡើងគឺកាឡាតកាត់ទៅជាគង់ខានស្លៀកអាកោប្រែនោះទៅដូច្នេះមានន័យថានេះជាមួយជាគុណខោប៉ុណ្ណោះខ្ញុំមានមួយទៀតទូរទស្សន៍ការខំខំទៅទិញយ៉ាងល្អមានខោលយ៉ាងល្អហើយនៅផ្ទះចាស់ខ្ញុំនោះឲ្យដាក់ទៅយូរយូរកឡាតវាចូលហើយវាលេងមើលឃើញពោះវាពោះកឡាតវាចូលបានមានទ្រពខ្លះកឡាតចូលក៏មានទ្រពខ្លះជ្រេះបំផ្លាញដែរដូច្នេះទ្រពមានខ្លះវាកឡាតវាស៊ីទ្រពខ្លះជ្រេះបំផ្លាញបាទតែខ្ញុំទិញឡានស៊ូបារូខ្ញុំដំបងខ្ញុំអង្គុយមើលអត់ខ្ចោះសោះវាខ្ញុំឲ្យគេបើកកតុយមើលហើយវាអត់ឃើញមានជ្រេះអត់ខ្ញុំបើកខាងមុខមើលអត់មានជ្រេះទាំងអស់អត់មានអីសោះខ្ញុំថាបើសាលានឹងមានជ្រេះតែបន្តិចខ្ញុំអត់យកទេខកតែបន្តិចក៏ខ្ញុំអត់យកដែរព្រោះខ្ញុំចង់បានអាល្អដែលអត់មានជ្រេះតែម្ដង86ខ្ញុំបានឡាននោះចាំ92បើកខាងក្រោយមានជ្រេះហើយមើលខាងក្រោមវាស៊ីដាច់អស់ហើយនៅខាងមុខវាជ្រេះដែរហើយអានេះនិយាយតែរឿងឡានមួយមែនទេក៏ប៉ុន្តែមានរឿងច្រើនទៀតដែលជ្រេះស៊ីមានមួយទៀតកន្លែងមួយទៀតចោលក៏ទម្លុះផ្លន់មិនបានឡើយចោលក៏ទម្លុះផ្លន់បាននៅក្នុងយើងយើងគឺខំសន្សំជាច្រើនហើយខ្ញុំមិនទាន់បានជួបប្រទះជាមួយនឹងចោលផ្លន់ចោលលួចនៅក្នុងជីវិតខ្ញុំនៅឡើយទេដែលមកទល់នៅក្នុងព្រឹកឈ្មោះប៉ុន្តែដឹងថ្ងៃមួយខ្ញុំទៅស៊ីការគេនៅមិនទៅស៊ីទៅញ៉ាំមហូបការគេមិនទៅញ៉ាំការគេទេខ្លាចគេអត់អីការអញ្ចឹងដល់ខ្ញុំទៅញ៉ាំមហូបការគេហើយចេញមកវិញយកប្រឆេះឡានវាលែងដើរខ្ញុំសួរថាឡានខ្ញុំវាយ៉ាងម៉េចបើកមើលគេលួចអគុយយកបាត់ការមួយតែគេលួចអូខេមានកន្លែងផ្លក់ឡាយលួចខ្ញុំខំទុកខំដាក់វាណាដែរប៉ុន្តែវាលួចដូច្នេះទ្រព្យសម្បត្តិក៏វាមិនមែនសម្រាប់ឲ្យនៅជាមួយយើងទេក្នុងគម្ពីរសុភាសិតលោកសាឡូមោនបាននិយាយថាទ្រព្យសម្បត្តិមានស្លាប់វាហើរចោលយើងបាត់វាអត់នៅជាមួយយើងរហូតទេវាហើរទៅលើអី
មហូបឆ្លើយទៅលើថ្លៃភ្លើងហើយទៅលើថ្លៃផ្សេងផ្សេងច្រើនណាស់ដែលវាហើហើយហើផ្សេងទៀតទៅលើ plastic money ដូចកាលើ credit card យើងហើយយើងចេះតែទិញវាចង់បានវាហើយអត់ control វាចង់បានវាហើយឥឡូវហើយបានចឹងហើយចង់មាន credit card ពីព្រោះទៅ store caldo ចង់បានរបស់អញបើមានលុយអញទិញនេះក៏ប៉ុន្តែអញមាន credit card ដាក់បាច់ឈូតខ្វាច់ដល់មកត្រឡប់មកវិញដាច់ខែ708 800 1400អញចាយអីអញអត់មានចាយអីផងទៅមើលអូអញត្រូវមែនគេមិនខុសឯណាអញដែរតែខុសអូខេដល់កន្លែងនេះដូចជាកន្លែងនេះមួយមែនទ្រព្យសម្បត្តិវាហើវាចេះហើតែតាមនោះយើងមិនចេះប្រយ័ត្នវាដូចកន្លែងនោះពូសយក៏នៅនេះស្រាប់ក៏ថាមុនស្រុកខ្មែរចូលមកជំងឺគាត់ច្រើនជំងឺគាត់ធំហើយគាត់ដាក់ទៅច្រើនច្រើនគាត់អង្គុយមើលជំងឺគាត់សប្បាយចិត្តមែនតើពលពតចូលមកដល់យកបានប្រមាណតៅផែមកបាវពីបាវប៉ុណ្ណោះដែលយកទៅជាមួយភពនោះយកទៅអត់បាននេះគេហៅថាទ្រព្យសម្បត្តិដែលវាចេះហើមានរឿងមួយទៀតដែរក្នុងគម្ពីរលូកាជំពូកដល់ជំពូកម៉ាកុសជំពូក10អត់មានម្នាក់តកែម្នាក់គាត់មានមែនតើគាត់ខំរកស៊ីណាស់មែនតើគាត់រកស៊ីណាស់ហើយបន្តមកទៀតគាត់បានច្រើនមែនតើគាត់អង្គុយពីក្រៅមើលថារបស់ទ្រពច្រើនម្លឹងដឹងដាក់តាទេអូនឹកឃើញធ្វើជារូបមួយទៀតធ្វើជារូបរួចហើយគាត់ទៅអង្គុយមើលគាត់ថាអូខ្លួនអញហើយខំរោស៊ីម្លេះឥឡូវនេះវាសំរុំហើយចូលដេកស៊ីសបាយអស់ចិត្តចង់ធ្វើអីសាច់ចិត្តចុះព្រះទ្រង់មានបន្ទូលថាអូអ្នកមានដែលល្ងងល្ងើល្ងឹតហើយចុះបាញ់ដកជីវិតឯងយប់នេះទ្រពនឹងនៅលើណាលោក Henry Ford ជាមនុស្សម្នាក់ដែលគាត់ធ្វើឡាន Ford ខ្លួនឯងគាត់ជាអ្នកមានណាគាត់ចាប់ផ្ដើមធ្វើឡាន Ford ក្រោយសង្គ្រាមលោកលើកទី1នៅឆ្នាំ1900ពេលគាត់ធ្វើឡាន Ford រួចហើយគាត់ធ្វើអាឡានមួយដែលម៉ាស៊ីន T អសរ T អញ្ចេះហើយវាលក់ដាច់មែនតើគាត់ឡើងទៅជាសេដ្ឋីដល់គាត់ទៅជាសេដ្ឋីគាត់សង់ផ្ទះគាត់មួយនៅ Michigan ផ្ទះនោះមាន500បន្ទប់ផ្ទះគាត់មាន500បន្ទប់គាត់នៅអាដេញកន្លែងដុតភ្លើងអាងនោះ80កន្លែងតែដុតភ្លើងអាងនៅនោះច្រើនមែនតើហើយគាត់ថាគាត់អត់ទិញភ្លើងគេទេខាតគាត់ទៅធ្វើភ្លើងខ្លួនឯងមានម៉ាស៊ីនភ្លើងខ្លួនឯងរត់ផ្ទះគាត់ហើយគាត់លក់ឲ្យមនុស្ស 20,000 នាក់នៅជុំវិញទៀតលក់ម៉ាស៊ីននោះហើយគាត់សុបាយមែនតើគាត់សុបាយណាគាត់ដេកមើលផ្ទះគាត់គាត់ថាអូ Ford ឲ្យ Ford នេះជាគេឈ្មោះ Ford មែនអូ Ford ឲ្យមើលចុះឆ្វេងស្ដាប់អត់ខ្វះអីសោះ30ឆ្នាំក្រោយមក1947ទន្លេនោះបានឡើងជន់ហួសកំណត់ក៏ចូលមកផ្ទះគាត់ហើយផ្លើសិនភ្លើងនៅក្បែរផ្ទះគាត់ក៏ផ្ទុះហើយម៉ាស៊ីនរបស់ផ្ទះគាត់ដឹង500បន្ទប់ផ្ទុះទាំងអស់លោកហ្វួតដេកនៅក្នុងនោះស្លាប់ជាមួយនឹងទ្រព្យរបស់ខ្លួនទៅមិនសល់ឡានហ្វួតដែលលក់ឲ្យយើងសពថ្ងៃលោកហ្វួតនោះឯងដែលមានមែនតើក៏ប៉ុន្តែគាត់ស្លាប់ជាមួយនឹងទ្រព្យរបស់ផងគាត់ស្លាប់ទ្រព្យវាចេះហើបងប្អូនឃើញទេទ្រព្យវាចេះហើយើងទាំងអស់គ្នាសពថ្ងៃយើងទាំងអស់គ្នាមកដល់ស្រុកនេះយើងថាជាស្រុកដែលមានឱកាសខ្ញុំខំមកអស់សមត្ថភាពខំរុញច្រានបាត់ប្តីបាត់ប្រពន្ធប្រពន្ធងើបបាត់ប្តីងើបបាត់ប្រពន្ធដល់ចុងអាទិត្យទៀតបាត់គ្នាទៀតពីព្រោះយើងទាំងអស់គ្នាត្រូវរវល់ទាំងអស់គ្នានៅពួកជំនុំទៀតបាត់អស់អត់ឃើញគ្នាទៅវិញទៅមកលោកបានឃើញមុខគ្នាមកដល់មកព្រឹកពាក់មុខដាក់គ្នាបណ្ដោយពីព្រោះអីពីបាត់បាននិយាយគ្នាសោះរឿងទ្រព្យដាក់សម្បត្តិដាក់នៅក្នុងខ្លួនយើងខ្ញុំក៏ឃើញទ្រព្យសម្បត្តិដែលរំលាយគ្រួសារមានហើយនៅក្នុងខ្មែរជំនុំពួកខ្មែរយើងក៏គឺក្នុងពួកអាមេរិកដែរមានទ្រព្យសម្បត្តិដែលរំលាយគ្រួសាររួចបាត់ទៅហើយទ្រព្យសម្បត្តិដែលមានក៏ប៉ុន្តែខ្វះសុភមង្គលដូច្នេះទ្រព្យសម្បត្តិវាមិនមែនផលប្រយោជន៍វាមិនមែនជាដំណោះស្រាយតែមួយគត់សម្រាប់សុភមង្គលនៅក្នុងគ្រួសារទេព្រះអង្គឲ្យធ្វើអីវិញក្នុងកន្លែងនេះព្រះអង្គទទួលថាម៉េចខាងក្រោមនេះចូលប្រមូលទ្រព្យសម្បត្តិរបស់ផងខ្លួនទុកសម្រាប់ខ្លួននៅណាខានសួរត្បិតនៅនោះកលាគ្មានកលាតកាត់គ្មានជ្រេះស៊ីបំផ្លាញហើយក៏គ្មានចោលណាទៅទម្លុះនៅឋានសួគ៌ផងហេតុអីបានយកដូច្នោះបើនៅឋានសួគ៌មានកលាតដែរខ្ញុំអត់ទៅទេដាច់ខោព្រែខ្ញុំហើយបើឋានសួគ៌មានជ្រេះដែរខ្ញុំអត់ទៅទេព្រោះពុទ្ធឋានអត់បរិសុទ្ធហើយឋានសួគ៌បើមានចោលដែរគាត់នៅព្រឹកឈ្មោះល្អជាងនេះជារឿងមួយឋានសួគ៌បើអត់មានកលាយនោះអសូមបងប្អូនអរគ្នាបានគិតខ្លះព្រះទ្រង់បានបង្រៀនយើងម៉េចឲ្យយើងទាំងអស់គ្នាប្រមូលទ្រព្យសម្បត្តិដែលវានៅឋានសួគ៌ហើយបន្តិចទៀតយើងនឹងមើលទាំងអស់គ្នាថាធ្វើទៅដើម្បីប្រមូលទ្រព្យសម្បត្តិនៅឋានសួគ៌ក៏ប៉ុន្តែបន្តិចទៀតយើងនឹងយកកាលនៅវិភាសាឥឡូវនេះបងមានថាម៉េចពីព្រោះទ្រព្យសម្បត្តិរបស់អ្នកស្ថិតនៅឯណានោះចិត្តក៏នៅនោះដែរសូមស្ដាប់ខ្លះបើចិត្តបើទ្រព្យសម្បត្តិដែលព្រះទ្រង់បានបង្រៀននេះចេះហើ
វាចេះជ្រេះស៊ីបំផ្លាញហើយជីវិតរបស់ផងយើងដាក់ទាំងអស់នៅលើទ្រព្យសម្បត្តិជីវិតរបស់ផងយើងក៏ត្រូវជ្រេះស៊ីដូចតែគ្នាជ្រេះស៊ីនៅណាឋានរូបតកោចុះអត់ចេះចប់ភ្លើងឆេះអត់ចេះលត់វេទនាអស់កាលជានិច្ចតទៅបើយើងទុកជីវិតរបស់ផងយើងថាខ្ញុំជាគ្រីស្ទៀនខ្ញុំជាមនុស្សម្នាក់ដែលទាំងអស់ខ្ញុំទាំងអស់គ្នាថាខ្ញុំនឹងធ្វើការនេះដើម្បីនឹងទ្រព្យធ្វើអីក៏ដោយឲ្យតែមានបានលុយលុយជាទីបំផុតរបស់ខ្ញុំស្ទីវគាត់បាននិយាយពីខាតធូនមួយឈ្មោះបតស៊ីមសិនជាម្នាក់ដែល space inventor ឬជាម្នាក់ដែលរកខាងផ្ទះនៅលើ space ពេលនោះក៏លោកពេលកំពុងបតស៊ីមសិនគាត់ឈប់អាទេឈប់ឡានគាត់ឈប់កប៉ាល់ហោះគាត់ចូលញ៉ាំបាយហើយគេប្រាប់ថាស៊ីមសិន could you pray ហើយស៊ីមសិនអធិដ្ឋានបាយទៅស៊ីមសិនក៏អធិដ្ឋានថាអូព្រះហើយថ្ងៃនេះខ្ញុំយកលុយខ្ញុំទៅទិញម្ហូបខ្ញុំយកលុយទៅទិញអីទាំងអស់ពីមកខ្ញុំដើរមកដល់ខ្ញុំចំអិនខ្ញុំអត់ខ្វល់គុណណាទាំងអស់អាមែនសូមមើលបាតស៊ីមសិននៅក្នុងកន្លែងនេះជាខាតធូនក៏ប៉ុន្តែបាតស៊ីមសិននិយាយពីមនុស្សនៅលើផែនដីនេះអត់ខ្ចីអរគុណព្រះទេអត់ខ្ចីអរគុណព្រះទេគេថាកំឡុងខ្ញុំទេតើដែលទៅរត់ត្រកខ្ញុំមកចាំមកកន្លែងណាដូច្នេះខ្ញុំទេតើជាអ្នកដែលមានក៏ក៏នេះព្រះណាមកឲ្យខ្ញុំបងប្អូនហើយកន្លែងនេះមានរៀនមួយដែលរៀនដល់យើងទាំងអស់គ្នាព្រះអម្ចាស់ទូថាឲ្យសន្សំទ្រព្យរបស់ផងយើងដែលទុកនៅឋានសួគ៌ទ្រព្យសម្បត្តិដែលមានដែលព្រះអង្គឲ្យមកយើងនេះមិនមែនសម្រាប់បំពោកខ្លួនឯងទេ indulge yourself ទេក៏ប៉ុន្តែសម្រាប់ការមួយដែលព្រះទ្រង់សព្វប្រតិឲ្យយើងប្រើទៅវិញយើងអស់គ្នាមនុស្សច្រើននៅលើផែនដីនេះដែលបាត់ការអរគុណដល់ព្រះដែលបាត់ការសន្សំទ្រព្យរបស់ផងខ្លួនសម្រាប់នៅឋានសួគ៌ខ្ញុំចង់ឲ្យបងប្អូនអស់គ្នាដែលជាអ្នកគ្រីស្ទៀនឃើញប្រគុណព្រះអង្គវិញអរប្រគុណព្រះអង្គពេលຕົកបាយអរប្រគុណព្រះអង្គមែនទែនកុំអរគុណព្រះអង្គដោយបាត់សឹមសិនកុំអរប្រគុណព្រះអង្គថាព្រះអង្គឲ្យទូបង្គំទៅ stop and shop ទៅ finance ទូបង្គំទៅធ្វើការនៅ such and such US surgical wherever ទូបង្គំបានលុយមកទូបង្គំអរប្រគុណដល់ខ្ញុំណាដែលបានធ្វើកុំអរគុណខ្លួនឯងអរគុណដល់ព្រះដែលទ្រង់បានជួយបើសិនជាព្រះមិនឲ្យជីវិតយើងមកចំហៀនមកទៀតយើងអត់មកដល់ស្រុកនេះទេខ្ញុំនឹកឃើញខ្ញុំញ៉ាំបាយជ្រូកក្នុងគុកមានលួចញ៉ាំថាប្រហុកផងប៉ះអាកាក់ប្រហុកផងប៉ះអីខ្ញុំញ៉ាំមែនតើក៏បើព្រះអង្គមិនដាក់ឲ្យខ្ញុំនៅទីនេះខ្ញុំអត់ដែលអត់សុបាយទ្រព្យសម្បត្តិដែលខ្ញុំមានទេក៏ព្រះអង្គមិនមែនឲ្យទ្រព្យសម្បត្តិដែលខ្ញុំមាននោះសម្រាប់ខ្ញុំទេឲ្យទ្រព្យសម្បត្តិរបស់ខ្ញុំនោះដោយមានផែនការមួយទៀតគឺសម្រាប់សន្សំទ្រព្យរបស់ខ្ញុំនៅឋានសួគ៌វិញដូច្នេះបងប្អូននេះជាការមួយដែលព្រះទ្រង់សព្វទេមនុស្សទាំងអស់គ្នាតែងតែធ្វើការនោះតើរបស់ទ្រព្យនេះវាចូលមកយើងតាមណាព្រះអង្គបង្រៀនទៀតនៅក្នុង22ឯចង្គៀងជារូបកាយជាភ្នែកដូច្នេះបើភ្នែកអ្នកល្អនៅរូបកាយទាំងមូលនឹងបានភ្លឺតែបើភ្នែកអ្នកអាក្រក់វិញរូបកាយអ្នកទាំងមូលនឹងត្រូវងឹតសូន្យយ៉ាងនោះបើពន្លឺដែលនៅក្នុងខ្លួនអ្នកជាអ្នកសេចក្តីងឹតទៅហើយចុះសេចក្តីងឹតនឹងវាទៅដល់ណាទៅទៀតព្រះអង្គមានទូយ៉ាងដូច្នេះតើទ្រព្យសម្បត្តិនេះវាមកពីយើងដល់ណាវាមិនមកពីយើងដល់យើងហើយចូលមកទេមែនទេយើងទាំងអស់គ្នាខំទៅរកវាក៏ប៉ុន្តែយើងទៅរកបែបណាភ្នែករបស់ផងយើងបើកឡើងហើយតាមមើលយោះអាឡានេះមួយអញទំចេញប្រហែលថ្ងៃនេះសោះឥឡូវចេញអាមួយនេះទៀតអើយៀបមើលយើងចាំមើលវាមើលវាអាខូប្រាវាមើលពីក្រោយចាំកតុយវារបស់យល់អស់បច្ចិតតង់បានហ្នឹងទៅមកត្រឡប់មកដល់ផ្ទះវិញប្រពន្ធអូនអូនអូនអាឡានមួយអស់បច្ចិតចង់បានមែនតើអីកុំកុំកុំអីបងកុំអីអើបើឯងមិនព្រមអញស្រឡាញ់ឡាននេះជាងប្រពន្ធទៅទៀតអូគួរថ្នាក់មែនតើកន្លែងនេះមានមនុស្សដែលបានយាយអញ្ចឹងភ្នែកដែលបើកឲ្យអាការនេះចូលភ្នែកនេះតើដតស្ដីលបួងនេះមកពីណាលោកកាលកាលអាដាមកាលលោកសត្វពស់ទៅលបួងអេវ៉ាតើវាចូលតាមណាភ្នែកដូចគ្នាបងប្អូនចាំមើលកន្លែងនេះភ្នែកដូចគ្នាក្នុងកំពីលោកកបាត់ចម្ពោះ3ខ6ខ្ញុំនឹងអានជូនដល់បងប្អូនទាំងអស់គ្នាកាលស្ត្រីបានឃើញថាមិនឃើញថ្ងាសទេមិនឃើញត្រជាទេមិនឃើញច្មោះទេឃើញនឹងភ្នែកសូមមើលកន្លែងនេះឃើញថាផ្លែនោះជាប់បរិភោគបានក៏ជាទីកប់ដល់ភ្នែកហើយជាដើមឈើដែលគួចង់បានដើម្បីបានបញ្ញានាងនោះក៏យកផ្លែឈើនោះមកដល់ដាក់ក្នុងមាត់ប៉បហើយទៅអូឆ្ងាញ់មែនទែនបងអាដាមអើយឆ្ងាញ់ណាស់បងផ្សារតិចតើអាដាមថាកុំធ្វើចឹងអីមកតិចទៅអាដាមក៏មើលផ្លែឈើនោះដែរអេវ៉ាទៅដល់ប្រាប់ទៅបងហើយអាដាមអើយអូយល្អណាស់បងឆ្ងាញ់ទៀតសូមបងមើលផ្លែឈើនេះអាដាមក៏ដាក់ភ្នែកមើលយោអញមិនដែលមើលបានជិតដល់ប៉ុណ្ណឹងយោល្អតើអប់ចូលដែរបាទអរគ្នាអីលបួងវាចូលមកដល់មនុស្សវាមិនមែនចូលពីតិចទេវាចូលពីភ្នែកប
អស់មានផ្ទុះថាភ្នែកជាចង្គៀងរបស់រូបកាយអ្នករាល់គ្នាបើចង្គៀងនោះវាល្ងិតទៅហើយនោះតែល្ងិតនោះវាទៅដល់ណាទៅទៀតមានហើយបើយើងអ្នកគ្នាជាអ្នកគ្រីស្ទាននេះមិនស្គាល់ទ្រព្យសម្បត្តិវិគ្រោះថ្នាក់ទៅហើយនោះចុះអ្នកដទៃទៀតដែលអ្នកគ្នាដែលមិនមែនជាអ្នកគ្រីស្ទានគេគ្រោះថ្នាក់ប្រមាណទៅយើងទាំងអស់គ្នាដូចជាអ្នកគ្រីស្ទានដែលដឹងតម្លៃរបស់ទ្រព្យសម្បត្តិត្រូវតែដឹងដល់វាជួងថ្នាក់អ្នកដទៃទៀតមិនមែនគ្រីស្ទានគេមិនដឹងគ្រោះថ្នាក់របស់ទ្រព្យសម្បត្តិនោះទេគេអត់ដឹងទេសួរអ្នកដទៃដែលអត់ជឿគេសួរគេថាបងប្អូនយល់ថាទ្រព្យសម្បត្តិយ៉ាងម៉េចដែរបើគេមិនឆ្លើយថាបើគ្មានលុយក៏អត់រស់កើតទេគេឆ្លើយត្រូវដែរក៏ប៉ុន្តែគេខ្វះចំណុចមួយបើគ្មានព្រះបន្ទូលអត់រស់រហូតទេណាឃើញខុសគ្នាឡើយនឹងទេទ្រព្យសម្បត្តិវាជួយជីវិតយើងរស់ក៏ប៉ុន្តែព្រះបន្ទូលជួយជីវិតយើងរស់អស់កាលឃើញខ្លាំងខុសខ្លាំងទេបើយើងជាគ្រីស្ទានភ្នែករបស់ផងយើងមើលទ្រព្យឃើញថាអត់គ្រោះថ្នាក់ទៅហើយនោះចុះអ្នកដទៃទៀតដែលគេអត់ជាគ្រីស្ទានគេមិនដឹងថាតម្លៃឲ្យគ្រោះថ្នាក់របស់ផងនោះតើគេរស់បែបណាយើងត្រូវយល់គំរូរបស់ដល់គេផ្នែកទ្រព្យសម្បត្តិនេះខ្ញុំមិនមែននិយាយថាបងអោយបងប្អូនអត់រកទ្រព្យសម្បត្តិទេព្រះក៏មិនមែននិយាយបងប្អូនមិនរកទ្រព្យសម្បត្តិដែរក៏ប៉ុន្តែព្រះអង្គមានបន្ទូលថាឲ្យយើងទាំងអស់គ្នាស្គាល់ទ្រព្យសម្បត្តិនោះសម្រាប់ធ្វើអ្វីសម្រាប់ខ្លួនយើងដើម្បីឲ្យអ្នកដទៃទៀតដែលគេមិនទាន់ជឿដល់ព្រះអង្គគេស្គាល់តម្លៃខ្លួនគេជាជាងទ្រព្យសម្បត្តិផងដែរបងមានបន្ទូលនៅខាងក្រោមនេះតែបងប្អូនបានមើលហើយគ្មានម្នាក់ប្រដៅបានចវាយពីទេមិនស្អប់មួយស្រឡាញ់មួយហើយមាននឹងស្មោះត្រង់មួយមើងងាយមួយដូច្នេះអ្នករាល់គ្នាមិនអាចបំរើព្រះផងហើយនឹងបំរើទ្រព្យសម្បត្តិផងបានទេបងមានទូថារឹសមួយចុះពីហ្នឹងបងមានទូក្នុងកូពីចោទយកថាចម្ពុក30ខ19ថាអញដាក់សេចក្តីស្លាប់ហើយនឹងជីវិតអញដាក់បណ្ដាសាហើយនឹងពោនៅមុខឯងចូលឯងរើសជីវិតចុះដើម្បីឲ្យឯងរស់បានអាយុវែងនៅក្នុងស្រុកដែលឲ្យនោះអងមិនអោយរស់ទ្រព្យសម្បត្តិទេណាអោយរស់ជីវិតបងប្អូនហើយកន្លែងនេះព្រះអង្គបានប្រទានយ៉ាងដូច្នោះមិនអាចនរណាបំរើជីវាយពីបានទេបើស្រឡាញ់ព្រះស្អប់ទ្រព្យសម្បត្តិស្រឡាញ់ទ្រព្យសម្បត្តិស្អប់ព្រះជាលទ្ធផលនៃកន្លែងនេះយើងមិនអាចទៅនៅឋានពីបានទេបើនៅឋានសួគ៌បាត់ឋាននរកហើយបើបាត់ពីឋានសួគ៌បងប្អូនច្បាស់ជានៅឋាននរកហើយដូច្នេះក្លាយនេះវាជារឿងមួយបើសុកចិត្តក្លក់ខ្លួនថាអោខ្លួនអញអើយអញលក់ឲ្យទ្រព្យសម្បត្តិអស់ប្រមាណក៏អស់ទៅហូកុំភ្លេចឋានសួគ៌ដែលផ្អិតឋាននរកដែលស្អត់ដែលពិបាកចិត្តទេនឹងចំហថាអូតិចទៀតមកតិចទៀតមកមកដល់ទ្វារនៅណាទ្រព្យសម្បត្តិឯងក៏ប៉ុន្តែបើយើងនិយាយថាខ្លួនអញហើយសូមថ្វាយទៅព្រះអម្ចាស់យេស៊ូវគ្រីស្ទសូមប្រើទូបង្គំចុះទ្រព្យសម្បត្តិឯទូបង្គំមាននេះមិនមែនសម្រាប់ទូបង្គំទេតែសម្រាប់នគររបស់ផងព្រះអង្គនៅពេលនោះឋាននរកថាអូហើយខាតមួយហើយទៅនោះបាត់ហើយចុះបងប្អូនចង់បានច िवा យណាខ្ញុំសួរសិនចង់បានច िवा យណាជ្រើសរើសយកចុះបងបានទីថាអញដាក់សម្ញែងនៅមុខឯងពពោនិងបដាសាជីវិតនិងស្លាប់ឬយ៉ាងណាជីវ័យមានតែមួយគត់ដែលអាចទៅបានបើទៅទ្រពមានច្រេះស៊ីបើទៅព្រះអស់កលជានិច្ចព្រះអង្គបានប្រាប់ដល់យើងទាំងអស់គ្នាថាចូលឲ្យជ្រើសរើសយកជីវិតចុះកុំទៅទ្រពកុំទៅតាមទ្រពអីបងប្អូនហើយនេះការនេះមួយទៀតដែលខ្ញុំសប្បាយខ្ញុំសប្បាយពីព្រោះខ្ញុំឃើញបងប្អូនរៀនដើរតាមព្រះខ្ញុំដែររៀនដើរតាមព្រះតែខ្ញុំកើតទុកពេលបងប្អូនយកទ្រព្យសម្បត្តិទៅធំពេកប្រើទ្រព្យសម្បត្តិខុសទំនងវាមានអ្នកខ្លះគេពិបាកចិត្តអើយពិបាកមួយថ្ងៃមួយថ្ងៃពិបាកនឹងពិបាកមែនទែនអូយខ្ញុំមកពិបាកនឹងពិបាកដល់ហើយបើសិនជាខ្ញុំមិនទៅធ្វើការងារអាទិត្យបានលុយឲ្យថ្វាយថ្វាយងប់ត្មងវេទនាត្មងបើយាយចុងមកខ្ញុំខំធ្វើអូវថាញដើម្បីបានស្បាយទៅហើយអ្នកខ្លះនិយាយថាបើខ្ញុំមិនទៅទិញឆ្នោតទេមិនបានចំណេញសងពហិយអូខុសមែនតើខុសមែនតើកន្លែងអត់មានអីត្រូវទិញសោះនៅក្នុងកន្លែងនេះខ្វល់ខ្វាយអើយខ្វល់ខ្វាយខ្វល់ខ្វាយមែនតើខ្វល់ខ្វាយរហូតដល់ធ្វើឲ្យខ្លួនខុសព្រោះមិនទូថាកុំឲ្យខ្វល់ខ្វាយពីជីវិតដែលស្លៀកពាក់ឡើយសូមមើលតែជីវិតវាមានវិសេសជាងចំណីអាហារទេឬអីហើយសូមមើលអ្នករាល់គ្នាមើលសូមមើលផ្កាមួយសូមមើលផ្កាមួយចុះបងប្អូនហើយត្រឡប់ទៅវិញអស់ឥឡូវខែនេះមិនទាន់មានផ្កាឡើយតិចទៀតមានផ្កាអូខេ2 3ខែទៀតមានអូនៅកមុកខ្ញុំអូមានផ្កាអូតែដល់ស្គត់អរគុណបងអូខេតែស្គត់មានផ្កាមួយអូខេសូមបងប្អូនមើលផ្កានេះមួយចុះនេះហើយបងប្អូនជាអ្នកដែលនៅទីនេះសត្វតមកទាំងអស់គ្នាខ្ញុំមុននឹងមកខ្ញុំស្លៀកពាក់ខ្ញុំសិតសក់ខ្ញុំបាញ់ឲ្យស្រួលបួលហើយខ្ញុំស្លៀកស្បាតបងប្អូនប្រៀបខ្ញុំដែលខ្ញុំខំតែងខ្លួនអស់បច្ចិត្រហើយផ្កានេះណាតាជា
มันมันสลักกามวยพ่อนะเขียวแต่ช่องคอมตายกลัวมาแล้วมาเลยหาช่อติดอดไอ้ซอกโดยเชื่อกลายในบอมปนมือเปรี้ยต้องชี้แนะได้ประกาศการนี่อดนาจะประกาศรีบานเต้เราให้เมื่อซ้อมรมติดเปรี้ยประกาศเขียวได้จะแบบเปรียตรงมันไทยระซาปกาเตียงมาเลทไทยอ้อชนดำเนินจมเนือแต่ใจตาไอ้ตุกจัดดอกไอ้เนตรองหน้าอ้อบางปนดอกเนี่ยดำเนินจมเนือแต่ใจตาตุกจัดเปรียเนตรองหน้าเรื่องนี้กลายนิมวยแต่เปรียตรงมันสู้ระยิงต่อออกเนี่ยก้มอ้อยขวาขวาเนี่ยตรอบสมบัติในบุหูเป๊กลมมแต่เปรียตรงเอายืงเปรียเอายืงกระองประกาศท่าไอ้เอาไอ้เมียนตัวไปอย่างไหนก็เมียนได้ไอ้เอาไอ้กลายคอมให้ไม่กันระกรอดតែខ្ញុំចូលទៅក្នុងហ្វេឡូនីសមមនុស្សថាធ្វើបាច់ខំនេះទៅយ៉ាងម៉េចមិនអញ្ចឹងទេឲ្យព្រះអង្គទ្រង់មហាបង្រៀនយើងដូច្នេះថាព្រះអង្គម្ចាស់ទ្រង់ឲ្យយើងទាំងអស់គ្នាមានបើមានគោលបំណងមួយក្នុងកលែងព្រះអង្គទូលថាម៉េចខ33ចូលស្វែងរកនគរនិងសេចក្តីសុចរិតនៃព្រះជាមុនសិនគ្រប់ទាំងរបស់និងប្រទានមកឲ្យអ្នករកគ្នាថែមទៀតផងមួយដែលបងប្អូនទៅធ្វើយ៉ាងម៉េចរកព្រះជាមុនរកព្រះជាមុនហើយជាបងប្អូនថាអត់សមទេអញ្ចឹងបើខ្ញុំមានពេលទេណាបើខ្ញុំឲ្យឡាយតែខំរកព្រះរកព្រះតែខ្ញុំមានពេលទេណាទៅធ្វើការមានពេលណាទៅធ្វើការរកស៊ីផងមានប្រាប់ថាឲ្យបងប្អូនទាំងអស់គ្នាធ្វើការព្រះអង្គពេញម៉ោងទាំងអស់គ្នាណាអស់មានប្រាប់ថាកន្លែងអ្នកធ្វើការណាឲ្យរកព្រះនៅនោះកន្លែងអ្នកធ្វើការ8ម៉ោងឲ្យស្មោះត្រង់នៅជាមួយព្រះនៅនោះកុំលួចកដាស់គេកុំអោជេរគេកុំនិយាយដើមគេកុំបង្កហេតុដាក់គេកុំបួញមាត់បួញកដាក់គេនៅកន្លែងនោះប្រាប់ពីស្ដីល្អរបស់ផងព្រះនៅថានៅកន្លែងធ្វើការគេឃើញបងប្អូនល្អពពុះព្រះព្រះនឹងប្រទានពរដល់បងប្អូនពីទ្រពនោះបើសិនបងប្អូនល្អនៅទីនោះព្រះនឹងដំកើងបងប្អូននៅក្នុងកន្លែងនោះព្រះអង្គមានបន្ទូលយ៉ាងដូចនេះទេមិនបងប្អូនមានបន្ទូលព្រះមានបន្ទូលថាទាំងអស់គ្នានៅក្នុងប្លាករកនេះទៅធ្វើការព្រះអង្គពេញម៉ោងអស់គ្នានៅក្នុងប្លាករកនេះមានលុយឯណាទាំងអស់គ្នាម្លឹងព្រះអង្គមានបន្ទូលថាឲ្យស្វែងរកនគររបស់ផងព្រះអង្គនៅកន្លែងណាដែលអ្នកទៅកន្លែងធ្វើការកន្លែងរៀនកន្លែងផ្សារកន្លែងទៅបោកខោអាវគ្រប់កន្លែងទាំងអស់ដែលព្រះអង្គមកចោលស្វែងរកជាមុននោះនឹងរបស់ទ្របនោះនឹងព្រះអង្គឲ្យមកជាក្រោយនេះជាផ្លូវដែលព្រះអង្គម្ចាស់ទ្រង់ឲ្យបង្រៀនឲ្យយើងចូលស្វែងរកនគរឋានសួគ៌និងសេចក្តីសុចរិតនៃព្រះជាមុនសិនគម្ពីរចោទយកថា28តែខ្ញុំបានអានហើយខ្ញុំបានចែកចាយជាមួយចាស់ទុំពីម្សិលមិញហើយធ្វើឲ្យខ្ញុំសប្បាយមែនទែនកន្លែងនេះសូមស្ដាប់បើសិនជាឯងប្រឹងស្ដាប់សូមមើលកន្លែងនេះតាមព្រះបន្ទូលនៃព្រះឯងអស់ពីចិត្តព្រមទាំងប្រយ័ត្ននិងប្រព្រឹត្តអស់ទាំងបញ្ញត្តិដែលឯងបង្កប់ឯងនៅថ្ងៃនេះនោះព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់នឹងលើកឯងឡើងខ្ពស់ជាងអស់ទាំងសះដែលនៅផែនដីទាំងប៉ុន្មានមិនមែនព្រះអង្គលើកហើយបានយើងទៅរកទេក៏ប៉ុន្តែព្រះអង្គម្ចាស់ឲ្យយើងធ្វើតាមព្រះអង្គមុនស្វែងរកព្រះអង្គមុនសេចក្តីសុចរិតរបស់ផងព្រះអង្គមុនអនុវត្តសេចក្តីសុចរិតមុននោះព្រះអង្គនឹងឲ្យថ្មីទៀតព្រះយេហូវ៉ាធ្វើឲ្យខ្មាំងដែលមកទាស់នឹងឯងទៅចុះនៅចំពោះឯងគេចេញមកទាស់នឹងឯងផ្លូវមួយតែគេរត់ទៅវិញ7ផ្លូវអូខ្ញុំសប្បាយមែនទែនមកឃើញអញ្ចឹងអីព្រះយេហូវ៉ាទៅបង្កប់ឲ្យមានពរនឹងជង្រុកឯងហើយគ្រប់ទាំងការអ្វីដែលឯងនឹងដៃដែលឯងធ្វើទាំងប្រមាណទ្រង់នឹងប្រទានពរក្នុងស្រុកជាព្រះនៃឯងដែលប្រទានមកទ្រង់តាំងឲ្យឯងសម្រាប់ជារាជបរិសុទ្ធទ្រង់ដូចជាទ្រង់បានស្បត់ហើយគឺបើឯងនឹងកាន់តាមអស់ទាំងបញ្ញត្តិនៃព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់នឹងដើរតាមផ្លូវទ្រង់នោះគ្រប់ទាំងសះនៅផែនដីនឹងឃើញថាឯងជាអ្នកមានឈ្មោះតាមព្រះយេហូវ៉ាហើយនឹងឯងកោតខ្លាចហើយនឹងគេកោតខ្លាចដល់ឯងព្រះយេហូវ៉ាទ្រង់ចម្រើនឯងបរិបូរឡើងដោយផលដែលកើតពីពោះឯងផលដែលកើតពីវងសត្វផលដែលកើតពីដីក្នុងស្រុកដែលព្រះយេហូវ៉ាស្បត់ឯកោឯងនឹងឲ្យដល់ឯងព្រះយេហូវ៉ាទ្រង់នឹងបើកឃ្លាំងដ៏វិសេសរបស់ទ្រង់ឲ្យដល់ឯងឃ្លាំងនេះនៅយ៉ាងណាខ្លះគឺផ្ទៃមេឃឲ្យភ្លៀងធ្លាក់មកសម្រាប់ឯងតាមរដូវកាលឲ្យពោដល់គ្រប់ទាំងការដែលដៃឯងធ្វើអ្នកដែលនោះអស់ទាំងសះជាច្រើននឹងខ្ចីពីឯងហើយគេឥតដែលខ្ចីពីគេវិញឡើយព្រះយេហូវ៉ាទ្រង់នឹងតាំងឯងទុកជាក្បាលមិនមែនទុកជាកន្ទុយឡើងហើយឯងនៅពីលើគេមិនដែលនៅពីក្រោមគឺបើឯងស្ដាប់តាមសេចក្តីបញ្ញត្តិរបស់ផងឯងជាព្រះដែលបានបង្គាប់ដល់ឯងនៅថ្ងៃនេះដែលមិននឹងកាន់តាមហើយប្រព្រឹត្តតាមផងសម្រាប់ក្រោយព្រះអង្គនឹងឲ្យពោដល់យើងបើយើងធ្វើតាមចូលស្វែងរកនគរសុចរិតនគរឋានសួគ៌និងសេចក្តីសុចរិតរបស់ផងព្រះអង្គមុននោះរបស់ទ្រព្យនឹងថែមមកឲ្យយើងក្រោយតែទ្រព្យដែលព្រះអង្គឲ្យមកសម្រាប់ធ្វើអីមិនមែនសម្រាប់អួតខ្លួនឯងទេមិនមែនដាក់ថានៅថ្ងៃនេះហើយអង្គុយមើលខ្ញុំគ្រាន់បាយជាងអ្នកជិតខាងខ្ញុំគេខាងនោះស្អាតដែរផ្ទះគេតែអត់មានស្វីមិញពូលទេរបស់គេណាស្អាតដែរតែរបស់ខ្ញុំវាប្រសើរជាងវាមានដីតនីបអីចឹងនេះរបស់ខ្ញុំហើយវាផ្កាសួនរបស់ខ្ញុំវាប្រសើរជាងអ្នកដតីមិនសូវមានទេបើអ្នកដតីមិនសូវមានខ្ញុំប្រៀបដូចគេមិនសូវទេបើសិនទៅខាងនោះវិញក៏អស់បិចិត្តហើយបើប្រៀបមកខ្ញុំនៅ Fairfield អាហ្នឹងមិនបានបើ Bridgeport វិញអូដល់ស្អីណា
ខ្លាញ់នេះមិនសមែនប្រាស់ប្រើទ្រព្យនេះសម្រាប់អួតខ្លួនទេក៏ប្រើទ្រព្យសម្រាប់ធ្វើអីវិញព្រះអង្គមានបន្ទូលថាប្រើទ្រព្យនេះសម្រាប់ឲ្យអស់បញ្ជឿនកិច្ចការរបស់ផងព្រះអង្គទៅអ្នកដល់ខាងក្រៅទៀតខាងក្រៅទៀតក្នុងកន្លែងនេះធ្វើម៉េចថ្វាយទង្វាយមីកាជំពូក8ព្រះអង្គឲ្យថ្វាយកិច្ចការនោះសម្រាប់ការព្រះអង្គហើយមួយទៀតអីជួយអ្នកក្រីក្រក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវមានរឿងជាច្រើនដែលកើតឡើងកាលនេះគេជួយក្រីក្រសម្រាប់នោះបងប្អូនហើយទ្រព្យសម្បត្តិដែលយើងមានអាចធ្វើឲ្យយើងពលក៏ប៉ុន្តែអាចធ្វើឲ្យយើងមានពរចង់ឲ្យបងប្អូនទាំងអស់គ្នាប្រើទ្រព្យសម្បត្តិកុំឲ្យពលតែឲ្យមានពរសមាធិថាសូមជួយយើងខ្ញុំផងព្រះអង្គហើយហើយយើងខ្ញុំស្គាល់គោលបំណងនៃការបង្កើតឲ្យមានទ្រព្យសម្បត្តិដូច្នេះសូមព្រះអង្គចាស់ជួយយើងខ្ញុំផងដើម្បីឲ្យប្រើទ្រព្យសម្បត្តិនោះតាមព្រះតីម្ដងរបស់ទ្រង់គឺបញ្ជឿននគររបស់ផងទ្រង់សូមជួយយើងខ្ញុំសូមជួយយើងខ្ញុំឲ្យប្រើទ្រព្យសម្បត្តិឲ្យបានសម្បត្តិរបស់ទូបង្គំនៅឋានសួគ៌វិញហើយនៅព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនតទៅនេះយើងនឹងដល់ថ្វាយទាំងវាយទៅចំពោះអ្នកដែលក្រីខ្វះខាតសូមអញ្ជើញអ្នកពីរអ្នកមកឡើងខាងមុខដើម្បី